ពត៌មានធម្មតាដេនីខ្វាន់អញ្ជើញជាធ្វើសក់ដល់ប្រ៣ប្រចាំប្រទេសថៃធ្វើសក់ឲនស្រីល្អហួសក្នុងថ្ងៃប្រគួតវគ្គផ្តាច់ព្រ័ត្រមានការភ្ញាក់ផ្អើលនៅរងចាំមើលជាច្រើនបន្ទាប់ពីតារាសម្ដែងដេនីខ្វាន់បានប្រកាសឲ្យដឹងថានៅវគ្គផ្តាច់ព្រ័ត្រកម្មវិធី Miss Pretend International Cambodia <coughs> នៅថ្ងៃទី5ខែ8ឆ្នាំ2023ខាងមុខនេះ អ្នកនាងនឹងអញ្ជើញជាធ្វើសော့ដល់លំបីប្រចាំប្រទេសថៃមកធ្វើសော့ឲនស្រីល្អហួរសូមបញ្ជាក់ផងដែរថាជាងធ្វើសော့ដល់លំបីរបស់ប្រទេសថៃរូបនោះមានឈ្មោះថាយូកូរវ៉ាត់ដែលជាជាងដល់លំបីតែងតែធ្វើសော့ឲ្យតារាលំដាប់លំដាប់ដូចជា Miss Queen Thailand និងបវរកញ្ញាល្បីៗជាច្រើនរូបទៀតដោយនៅក្នុងនោះដេនីខ្វាន់បានបង្ហោះឲ្យដឹងថាសូមស្វាគមន៍ជាងធ្វើសក់ដល់ល្បីប្រចាំប្រទេសថៃដែលនឹងមកធ្វើសក់ឲ្យកូនស្រីល្អហួក្នុងថ្ងៃប្រកួត Miss Prutheen International Khai Model វគ្គផ្តាច់ព្រ័ត្រថ្ងៃទី5ខែ8ឆ្នាំ2023បន្ទាប់ពីឃើញអ្នកនាងដេនីខ្វាន់បង្ហោះបែបនេះឲ្យប្រិយមិត្តជាច្រើនក៏កំពុងតាមទន្ទឹងរង់ចាំមើលថាបើពេលដែលជាងដល់ល្បីរូបនេះធ្វើសក់ឲ្យកញ្ញាល្អហួ កាន់តែស្អុះស្អាតគំរិតណាចាមិនធម្មតានោះទេវគ្គបដាច់ព្រាត់កម្មវិធី Miss Pretend International Cambodia គឺដេនីខ្វាន់គាត់បានអញ្ជើញជាអ្នកធ្វើសក់ដល់ប្រ៣ប្រចាំប្រទេសថៃមកធ្វើសក់ឲនស្រីតែម្ដងចង់នឹងថាតើស្អាតលិចធ្លោគំរិតណាស់នោះមានតែរងចាំមើលទាំងអស់គ្នាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតធតនពរមេនីដាយក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា